ចាសសូមស្វាគមន៍មកដល់កិច្ចសន្ទនាវគ្គទី3គឺជាវគ្គបញ្ចប់ហើយជាសំណួរមួយក្តៅក្តៅជាច្រើនទៀតណាមិនទាន់អស់ទេនៅបងប្អូនយើងចាំតឹងចាំចាសប៉ុន្តែមកនឹងដល់កិច្ចសន្ទនាជាមួយតារាកិត្តិយសជាបន្តក៏សូមអរគុណដល់បកាសសម្រាប់លោកអ្នកដែលមានបញ្ហាចាហេវហត់អត់កម្លាំងពេញមួយថ្ងៃចាឬកិច្ចការងារហត់ពេញមួយថ្ងៃនោះគឺកុំភ្លេចពិសារបកាសបកាសលើភេសជ្ជៈផ្ទៃកម្លាំងក៏សូមអរគុណដល់វីតាវ៉ៃជាប្រភេទវីតាមីនលាបទៅលើផ្ទៃមុខចាជាសេរ៉ូមចាសក្នុងរយៈពេលខ្លីសចេញពីស្រទាប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកក្លូក្លូធ្វើឲ្យស្បែករបស់អស់លោកនេះស្រស់ស្អាតសមម៉ត់រលោងហើយនឹងក្មេងជាងវ័យថែមទៀតផងចាចាអរគុណចាលើកថាកមុនកញ្ញាកុលដាវីឥឡូវទៅជាអ្នកនាងហើយណាតែគេបានដឹងលឺឲ្យបាក់អូស៊ីណាបងអ្នកសាក៏បាក់រស់ស៊ីដែរបើដឹងថាជាប្តីបោះអ្នកនាងកុលដាវីហើយអញ្ចឹងណាបងរក្សាមិនដូចក្នុងប្រធានបတ်យើងណាឯងមិនប្រពន្ធប៊ូហ្វេអីណាអត់ទេពីមុនតែឥឡូវក៏ដែរចាក់បានឆាតទេតែមានលុចចាក់បានឆាតខ្លះខ្លះហ៎ព្រោះកែផងមកគុំប្រហកតែចាក់បានឆាតទៅឥឡូវនៅមានសេវាកម្មរកោសនៅតែមិនទុកគិតគ្នាខ្លះខ្លះហ៎អត់ឃើញនេះទេតែមិនសួរត្រង់ទេនិយាយធំជីវិតនៅកូនតែតែជួបហ្នឹងហើយតែម្ដងឯងតាំងពីឆ្លាញ់គ្នាមួយបងមកហើយបងសាក៏គាត់ដឹងខ្លួនទៀតចាពេលហ្នឹងខ្ញុំកំពុងលេងទូរស័ព្ទខ្លួនឯងតែទូរស័ព្ទគាត់នៅចិត្តខ្ញុំចាហើយស្រាប់តែលោតឆាតមករឹងតែពេលនោះពីអីយើងក្តៅក្រហាយហ្មងអត់ទេរបៀបគេសួរអត់ទេគឺហ្វេនឯងរបៀបដែរអ្នកគ្រប់ត្រូលចាគាត់ឆាតបងសុខសប្បាយអត់នៅណាអីចឹងឯងសួរនៅណាខ្ញុំរៀងប្លែកនៅណាខ្ញុំធ្វើជាបងសាឆ្លើយតបសាត់ឆាតនឹងទៅវិញហើយទូសាអត់ដឹងទេទូសាបងសាគាត់ដាក់ password ទេដាក់លេខម៉ានក៏ខ្ញុំដឹងដែរខ្ញុំអត់ដឹងមើលបងឯងដាក់លេខម៉ាន5អស់សួរសួរតើចាញ់ខ្ញុំអត់ចាញ់មើលចាដល់ពេលចឹងខ្ញុំក៏ឆ្លើយទៅវិញនៅក្រៅហើយបងឯងអត់នៅចិត្តបងស្រីហ៎អត់នៅចិត្តផងអូនបងនៅក្រៅខេខ្ញុំសំដាយភ្លាមមកមករហូតតែមករហូតឆាត់មករហូតហ្នឹងឯងមករហូតបងឯងទៅស្រងញ៉ាំច្រើនអញ្ចឹងទៅផ្ទះវិញអូនជួយបងបងស្រីអីណាអញ្ចឹងសាជាអសសាជាសំឡេងបងជាអសហើយជាសំឡេងគេដឹងអូយមែនតាអូយសួរឡើងអូមែនណាស់នេះឆ្លើយឡើងអស់អាចអត់នោមដែរនេះដល់ពេលហើយទៅអូនិយាយនឹងប្តីអត់ដឹងហ្នឹងនិយាយតែ3នាក់ឯងគេមានអត់ដឹងទេព្រោះឲ្យអាចកំបាំងនេះក៏ខ្ញុំអត់ដែរទម្លាយចេញដែរចាធម្មតាតែតែមានឯងការយល់ច្រឡំគ្នាអញ្ចឹងដល់ពេលឲ្យសាប់តែគាត់ប្រវែងដានសួរថាស្អីណាឥឡូវនិយាយរួមទៅមិនកាត់ស្រប់ស្ក្តីទៅចង់ប្រមូលប្តីយើងអីគេហ្នឹងហ្នឹងហើយញ៉ាំសុបញ៉ាំសុបស្អីចង់ប្រមូលអញ្ចឹងហ្មងអូហ្នឹងហើយអញ្ចឹងរឿងនេះគេខាន់ដោយសារប្តីយើងល្អក៏អត់ទៅណដល់ពេលឲ្យទៅអីខ្ញុំចាក់បដោខ្ញុំចាក់បដោថាចឹងណៃទៅមួយបងបានអត់នោះជើបងបើបងដាវីដឹងធ្វើម៉េចទៅអូក្នុងរឿងចឹងណហ្នឹងហើយហើយគេឆ្លើយមកឆ្លើយមកថាម៉េចដាក់មកបងហ្នឹងឯងបងដាវីកំពុងលេងឆាក់មើលអីហ្នឹងអូយបងខ្ញុំសុំទោសឆ្លើយតបមកវិញទៀតណាហើយមកក្នុងមើល profile ស្អាតទេស្អាតជាងយើងហ៎អូយឡើងក្មេងអូគេក្មេងធ្វើម៉េចជាង10ឆ្នាំអូយអានេះតែគាត់ថាសម្រាប់មិនបានដូចយើងទេចរិតគាត់បានទេចាប់បានពាក្យហ្នឹងតែគាត់ថាពេលខ្លះយើងអត់ចង់ឲ្យមានរឿងនឹងកាត់ឡើងហ្នឹងហើយចង់អត់ល្អចាបងអូនបងអូនដែលគាត់ដឹងហើយថាគេមានប្តីហើយគួរតែជៀសវាងហើយគួរតែព្យាយាមពង្រឹងខ្លួនឯងឲ្យបានល្អជាពិសេសគឺសមត្ថភាពខ្លួនឯងពេលដែលយើងមានសមត្ថភាពយើងប្រកែកហើយមិនខ្វះទេមនុស្សប្រុសដែលល្អគេមករយើងយើងច្បាច់ទៅខំប្រឹងដើរតាក់ទងប្តីគេទៅអីនាំតែប្រពន្ធគេដឹងគេទៅរករឿងខ្មាស់ដល់ឪពុកម្ដាយយើងដែលខំបង្កើតយើងមកទៀតចាអញ្ចឹងបើយើងអត់បានតបស្នងសងគុណអីទៅឪពុកម្ដាយយើងទេយើងគួរតែថែរក្សាគេឈ្មោះឲ្យល្អជូនដល់ក្រុមគ្រួសារយើងទៅចាយើងជាមនុស្សស្រីជានារីខ្មែរគឺមានតែហើយនឹងឯងសងគុណតើឪពុកម្ដាយគឺសំខាន់ជាងគេសំខាន់ជាងហុចលុយទៅឲ្យគាត់ទៀតចាឧទាហរណ៍ថាបើគាត់មានរឿងចឹងខ្មាស់គេគាត់ដើរទៅណាមកណាគាត់ជ្រោកផ្ទះសាច់ញាតិមិនកើតណាមកយកទុកណាបើមានសំណួរមួយទៀតបានទេធម្មតាអនដាវីគឺជារាជនីសម្រាប់ដែរហើយធម្មតានិយាយមែនបងនិយាយអត់បញ្ចូលទេប៉ុន្តែប្រហែលជាមានអ្នកដូចថាគាត់មានទ្រព្យសម្បត្តិស្រុកស្ដំមានមុខតំណែងមុខការងារអីគាត់ចូលតដឹងខ្លាចចង់ធ្វើលំទាវហ្នឹងថ្ងៃហ្នឹង
ចង់ថាជាជំទាវហេតុអីក៏អត់ព្រមសម្រាប់ជាធ្វើជំទាវអត់ទេបងដោយសារតែខ្ញុំចង់បានមនុស្សប្រុសម្នាក់ដែលស្មោះគ្រួសារច្បាស់លាស់ចាវាខ្លាំងលុយច្រើនណាក៏លោកខ្លាំងយកប្តីអ្នកមានទៅលុយយូរច្រើនបងខ្ញុំគិតថាចេះបើស្នាជាយើងជ្រើសរើសប្តីម្នាក់ដែលមានសមត្ថភាពហើយខិតខំប្រឹងប្រែងយើងប្រឹងដែរអញ្ចឹងបើយើងទាំងពីរអ្នកចាប់ដៃគ្នាហើយវាមិនដែរក្របងចាត្រូវទេដែលថាយើងខំប្រឹងតាំងពីអ្នកប៉ុណ្ណឹងហើយក្រទៀតបើក្រក៏ល្អមើលដែរចឹងមកគេឆ្ងល់ថាអីអូនតាវាទៅសុខចិត្តសម្រាប់ចិត្តថាបញ្ចប់ភាពនៅលីវទៅយកបងរក្សាណាហេតុអីគេណាគេណាមានទ្រព្យសម្បត្តិច្រើនគេចាំយកទទួលយកមិនក៏មិនយកចឹងដោយសារតែខ្ញុំនិយាយចឹងសំខាន់ខ្ញុំចង់បានមនុស្សប្រុសម្នាក់ដែលស្រឡាញ់ខ្ញុំស្មោះអត់ចង់បានថាចាសំខាន់គឺខ្ញុំចង់បានមនុស្សប្រុសម្នាក់ដែលមានបេះដូងស្មោះឲ្យយើងហើយអាចនៅមើលថែយើងគ្រប់ពេលវេលាហើយមួយវិញទៀតគឺយើងខំប្រឹងទាំងអស់គ្នាចាប់ដៃគ្នាដើម្បីកសាងសុភមង្គលនិងគ្រួសារមួយចាអញ្ចឹងនៅពេលដែលយើងមានសមត្ថភាពបង្កើតទ្រព្យសម្បត្តិមកគឺយើងចង់ចាយមិនក៏បានដែរព្រោះសមត្ថភាពរបស់យើងដែរបើយើងយកគេមានស្រាប់សុំស្រួលស្រួលអត់មានសិតទេណាចាស្រួលស្រួលយើងជួបបុហ្វេហើយចាខ្លាចយកបុហ្វេរបស់គេឥឡូវហើយចាអញ្ចឹងសំខាន់ជាងគេគឺបេះដូងខ្ញុំគឺខ្ញុំត្រូវការតែប៉ុណ្ណឹងឯងខ្ញុំមិនត្រូវការការមានបានពេលខ្លះវាគ្រាន់តែជាការសំដែងនៅខាងក្រៅទេចា៎តែអ្វីសំខាន់គឺធៀបពិតរបស់យើងត្រូវការមនុស្សប្រុសម្នាក់ដែលស្រឡាញ់យើងពិតប្រាកដផ្ដល់នូវភាពកក់ក្ដៅឲ្យយើងចា៎អញ្ចឹងមិនឆ្ងល់ឆ្ងាយទៅថាមនុស្សស្រីខ្លះគាត់មានថាជាចង់បោះគេរហូតទៅថាមានគាត់មានប្តីហើយទៅប្តីគាត់តែមានទៀតតរហូតគាត់ធ្វើចិត្តបានណោះអ្នកខ្លះគាត់ទៅចាំមែនចា៎ខ្ញុំអត់ទេស៊ូពិបាកកាយកុំឲ្យពិបាកចិត្តកុំឲ្យពិបាកចិត្តចា៎អ្នកខ្លះគាត់ជិះអ្នកខ្លះគាត់បានប្តីមកជិះឡានថ្លៃថ្លៃណាជិះនៅផ្ទះដូចវិមានអញ្ចឹងចា៎ប៉ុន្តែបេះដូងគាត់ប្រហែលជាមិនដូចអ្វីដែលយើងឃើញហ្នឹងគាត់មិនដូចដែរខ្ញុំគិតថាអញ្ចឹងគិតតែសបកខាវថាអូយតសាគាត់ពិសាគាត់ល្អគាត់មានហើយគាត់មានប្តីល្អប្តីអ្នកមានចា៎តែយើងអត់ដឹងថាក្នុងគ្រួសារគេមិនទេចាគៀងចាស់គេគឺតាស់គេសំខាន់យើងអត់ចង់បានប្តីប៊ូហ្វេណាចឹងបងបងបរោះកុំធ្វើខ្លួនជាប្តីប៊ូហ្វេហើយក៏កុំធ្វើខ្លួនជាមនុស្សប្រុសដែលមានប្រពន្ធប៊ូហ្វេចាព្រោះថាទាំងពីរផ្លូវហ្នឹងគឺសុទ្ធតែអត់ល្អទាំងអស់ចាអណិតជាងគេគឺអណិតតែក្មេងឯនៅពេលដែលគាត់ធម្មតាតែគាត់ទៅបង្កើតតំណែងស្នេហាពីមួយទៅមួយវាប្រកាសជាមានហើយមានចំណងមានជាកូនប្រុសកូនស្រីជាពិសេសបើកូនស្រីវិញឆាប់ខូចខ្លាំងខ្លាយទៅជានារីអីអីចឹងណាមនុស្សប្រុសអាចទៅជាចោរឬក៏ជក់គ្រឿងញៀនអីចឹងព្រោះថាគាត់តែខ្វះភាពកក់ក្ដៅហើយចង់និយាយថាបរិយាកាសនៃសង្គមគឺឆាប់ជ្រៀតចូលមកក្នុងខួរក្បាលគាត់ខ្លាំងណាចាអញ្ចឹងគាត់គិតថាឪពុកម្ដាយអត់ស្រឡាញ់គាត់អញ្ចឹងគាត់ទៅអាហ្នឹងសបាយមកឆាវអញ្ចឹងខ្ញុំឃើញគឺថាសង្គមរបស់យើង 90% ហើយហើយសម្រាប់កោតសរសើរដែរអ្នកដែលគាត់កំព្រាឪពុកម្ដាយហើយគាត់នៅតែអាចមានចំហររឹងមាំហើយសម្រាប់ខ្ញុំក៏ដូចគ្នាខ្ញុំតែងតែប្រាប់ខ្លួនឯងថាការឈឺចាប់របស់ខ្ញុំមួយនេះព្រោះអីឪពុកខ្ញុំអត់ដែរបានផ្គត់ផ្គង់សម្រាប់ការសិក្សារបស់ខ្ញុំទេអញ្ចឹងមានតែម៉ាក់ទេហើយយើងដឹងហើយមនុស្សស្រីគាត់ចិញ្ចឹមកូនដល់តែ3នាក់អញ្ចឹងពេលខ្លះចុងខែក៏អត់មានបាយគឺហូបបបរយើងក៏មកដាំធ្វើជាបបរចែកគ្នាហូបទៅ3នាក់បងប្អូនចាកំសត់ទៅណោអញ្ចឹងគាត់ជាមនុស្សស្រីម្នាក់ដែលរឹងមាំណាគាត់រស់អាចជាមនុស្សស្រីមួយហើយថាជាមនុស្សអស្ចារ្យណាគាត់អាចចិញ្ចឹមកូន3នាក់បានណាចាគាត់ថាបើប៉ាម្នាក់អាចចិញ្ចឹមកូនស្រីម្នាក់អត់រស់ទេណាតែម្ដាយយើងចិញ្ចឹមកូនប្រុសស្រីបានរស់បានទាំងអស់ចាអញ្ចឹងសម្រាប់បងបងបារោះធ្វើយ៉ាងម៉េចធ្វើខ្លួនឯងកុំឲ្យខ្លួនឯងសាងអំពើមួយដែលជាកំហុសយ៉ាងធ្ងន់សម្រាប់ខ្លួនឯងជាកំហុសយ៉ាងធ្ងន់សម្រាប់សង្គមជាតិថែមទៀតចានិងគ្រួសារទៀតចាចាហើយអញ្ចឹងអូនមានអីដល់ជាកម្លាំងចិត្តទៅបងបងនារីដែលគាត់នឹកថាជួបបញ្ហាវិបត្តិគ្រួសារអីទេចាហើយគាត់រឹងមាំណាចាមុននឹងអញ្ចឹងគឺថាអ្វីដែលសំខាន់យើងកុំតន់អាទម្លាក់កំហុសទាំងស្រុងនឹងទៅប្តីយើងត្រូវក្លែកមកមើលខ្លួនឯងសិនថាតើខ្លួនយើងរាល់ថ្ងៃនេះបានធ្វើជាប្រពន្ធដែលល្អហើយនៅមានកន្លែងខ្វះខាតកន្លែងណាយើងត្រូវតែងាកមកបំពេញកន្លែងណាដែលយើងមិនតាន់បានធ្វើយើងត្រូវតែធ្វើកន្លែងណាដែលយើងធ្វើមិនតាន់ស្អាតយើងត្រូវតែធ្វើឲ្យស្អាតចាដូចជាតុបតែងរូបរាងកាយរបស់យើងជាគេហៅថាចំណៃចាក់ខោរបស់ប្តីយើងចាហើយសម្រាប់ការគ្រប់គ្រងគ្រួសារក៏យើងត្រូវតែមានក្រុមគ្រួសាររបស់ប្តីយើងត្រូវតែស្រឡាញ់ឲ្យដូចជាក្រុមគ្រួសារយើងត្រូវតែកលិមើលជុំវិញខ្លួនយើងថាតើយើងមានកំហុសហើយនៅទៅបានជាប្តីយើងនឹងគាត់ទៅចាប់អារម្មណ៍ជាមួយនឹងនារីផ្សេងចាបន្ទាប់មកទៀតចាំយើងកលិទៅមើលស្វាមីរបស់យើង
ថាតើសារជាតិរបស់គាត់អញ្ចឹងឬមើលក៏សង្គមអូទាញបើស្នាជាសាររាជរបស់គាត់អញ្ចឹងយើងគួរតែមានវិធីនិយាយដោះស្រាយគ្នាចាដូចថាពេលដែលមានរឿងអញ្ចឹងទៅយើងបង្ហោះទៅតាមទីសាធារណៈវាធ្វើឲ្យកិត្តិយសរបស់ប្តីយើងហ្នឹងក៏បាត់បង់ហើយសម្រាប់យើងហ្នឹងក៏ពិបាកក្នុងការបើស្នាជាបែកគ្នាមែនក៏ពិបាកក្នុងការរកប្តីទៀតដែរចាយើងបើស្នាជាយើងដោះស្រាយដោយសន្តិវិធីលាក់លៀមទៅបើស្នាជាយើងពិតជាអស់និស័យនឹងគ្នាហើយបញ្ចប់ចាស់ដោយស្ងប់ស្ងាត់ហ្នឹងសមួលទៅឥឡូវឯងយកអីយកត្រង់យកគោយកកបីអីក៏យកទៅយើងយកអីចាស់យកផ្ទះយកដីហើយឥឡូវដល់អូនវាឥឡូវកំពុងតែស្អាតអញ្ចឹងហើយមានបំណងចង់យកបិទនៅនៅឆ្នាំឆ្នាំក្រោយក្រោយហ្នឹងឬក៏ឆ្នាំទៅមុខទៀតឆាប់ឆាប់នេះហ៎បងឆាប់ហ្នឹងចាំបានកូនប្រុសកូនស្រីស្រីក៏បានប្រុសក៏បានសំខាន់មុខដូចខ្ញុំសំខាន់ចាចាំបើកូនស្រីមុខដូចបងរក្សាមិនដែរយកហ៎នៅតែយកចឹងបងអរបងរក្សាគាត់និយាយលេងខ្លួនឯងណាហ្នឹងហើយអូនណាកូនយើងបើកើតមកមុខដូចឯងយើងយក2យើងអាច2 3បន្តតែបើមុខនេះបងយកតែ1បានអេសម័យនេះសម័យនេះគេថាការអប់រំទេហើយសម័យគេកែសម្ផស្សហើយឥឡូវមុខមិនក៏អាចស្អាតបានដែរអញ្ចឹងណោះអត់ទេតាមពិតទៅមែនទេជាកូនទោះជាមុខមាត់រូបរាងយ៉ាងម៉េចក៏នៅតែកូនដែរសំខាន់គឺយើងបេះដូងទាំងពីរផ្សារភ្ជាប់គ្នាទៅយើងមិនមែនផ្សារភ្ជាប់មួយរូបសម្ផស្សតាមពិតបើកូនមកមុខដូចបងសាក៏យើងនៅតែស្រឡាញ់ព្រោះថាយើងបានស្រឡាញ់បងសារួចទៅហើយមិនអញ្ចឹងហ៎អញ្ចឹងគេថាព័ត៌មានមួយគាត់ថាម្ដាយក៏ស្អាតឪពុកក៏ស្អាតតែតកូនកាក់មកមុខឡើងប៉ែវមុខដូចអាចស្អាតព្រោះម្ដាយក៏កែសម្ផស្សអពុកក៏កែសម្ផស្សតែកូនកាក់មកស្រែនដើមហ្មងអើឃើញតែតែបងជួយពួកគាត់មានហ្នឹងតាតែវាយ៉ាងមិនលក្ខការប្រាត់បានទេតែពេលម្ដាយក៏ស្អាតគេថតអោបកូនគេហ៎អីអពុកក៏ស្អាតដែរក៏កូនចានិយាយលេងទេចាឥឡូវតាពេលវាចាដូចដែរយើងនិយាយមិនអញ្ចឹងក៏ថាទី1គឺសំខាន់ឲ្យនារីរបស់យើងកលិចមើលខ្លួនឯងឲ្យសពជ្រុំជ្រោយសិនថាយើងមានចំណុចខ្វះខាតអត់ហើយសម្រាប់ស្វាមីក៏គួរតែមានឧត្តមគតិនៅក្នុងខ្លួនថាយើងគឺជាស្វាមីគួរតែមានតួនាទីអ្វីខ្លះចាសំខាន់ជាងគេគឺអប់រំនិងផ្ដល់ភាពកក់ក្ដៅដល់ប្រពន្ធនិងកូនចាហើយនិងគ្រួសារទៀតណាចាចាពេលខ្លះក៏ដើរលេងឯងសូមបញ្ឆាប់កឹតត្រឡប់មកផ្ទះវិញដល់ដើរយូរពេកគាត់ត្រឡប់មកផ្ទះជាពិសេសប្រពន្ធបារម្ភណាប្រពន្ធបារម្ភអត់ដឹងថាប្តីចេញទៅប្តីនេះដឹងថាសុបាយហីអ្នកនៅផ្ទះមានគិតថាប្តីសុបាយណាទៅឥឡូវស្រួលហេបើសិនតែចង់ឲ្យប្តីឆាប់មកផ្ទះហ្នឹងណាចាគាត់ប្រាប់គាត់ថាបងឯងស្គាល់ទូតកកអត់ឆាប់មកហើយហ្នឹងហ៎ចាគាត់ពិសោធន៍ច្រើនហ្នឹងសំខាន់ទូតកកនៅផ្ទះហ្នឹងធំអត់បើទូតកកធំក៏ប្តីនៅតែអត់មកផ្ទះដែរតើទូតកកហ្នឹងធំបានមកលឿនស្គាល់130ដងអត់អត់អីមិនខ្លងចាអរគុណចានៅលើកថាដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ផងដែរហើយរកការយើងនិយាយលេងសើចគេថាមិនប៉ះមិនចង់ឲ្យប៉ះដល់សិទ្ធិបុគ្គលណាមួយមិនចឹងណាចាវាគ្រាន់តែជាការចែករំលែកជាពិសេសគឺសម្រាប់ចិត្តខ្ញុំផ្ទាល់ទេចាសម្រាប់ស្ត្រីទូទៅគាត់មានអារម្មណ៍យ៉ាងណាគឺវាជារឿងរបស់គាត់ចាសម្រាប់ខ្ញុំអត់ដែរទេតាហ៊ានបដិបដាចាកម្មវិធីនិយាយដើមបរិញ្ញាបត្រនៅពេលនេះយើងក៏បានមកដល់នីតិតាកំណត់ផងដែរហើយក៏នៅក្នុងប្រធានបទមួយដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាទីបំផុតផងដែរចាយើងមកផ្លេកអរគុណដល់អ្នកដែលបានចូលរួមសហការឧបត្ថម្ភគឺផ្សារទំនើប Soria Center Point តាំងតែផ្ដល់ទីតាំងដល់ក្រុមការងារចុះថតជារៀងរាល់សប្តាហ៍និងហាងលក់ពេជ្រ The Premier ដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro លោកអ្នកចង់បានគ្រឿងអលង្ការសុទ្ធល្អចាម៉ូដស្អាតស្អាតទាន់សម័យហើយនឹងតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666ចាក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមេកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូលផ្មងអាបៈសម្ពុតបាត់ចាឬក៏រ៉ូបវិតីស្មោសរឬក៏រ៉ូបកូនក្រមុំផងដែរដែលជាងឌីហ្សាញគឺមកពីបរទេសទីតាំងនៅម្ដុំទួលកោកឬក៏លោកអ្នកអាចតំណាក់មកលេខទូរស័ព្ទបានគឺលេខ012 7527 89ក៏សូមអរគុណដល់ហាងបតុមសាឡនផងដែរចាហើយអូនដាវីមានអីថែមអរគុណបន្តទេចាជាចុងក្រោយអរគុណដល់ស្ថានីយ៍ទូរទស្សន៍អប្សរាប៉ូលីស11ដែលបានផ្ដល់កិត្តិយសសម្រាប់នេះខ្ញុំនៅក្នុងកម្មវិធីនិយាយដើមបរោះចាអរគុណដល់បងប្រុសគាំចន្ទធីអរគុណដល់បងប៉ុបពីអូនវិនអូយថ្ងៃនេះប្រធានបទសហាយើង3នាក់និយាយពីថាត្រាវសហាហ្មងឯងសាយផ្ញើជាបន្តទេបើតាខែរដូវរដូវថាមូសខ្លាច្រើនណាណាអូចាចាទៅសំខាន់ជាងគេគឺអ្នកម្ដាយគ្រប់រូបតែម្ដងក៏ដូចជាលោកឪពុកក៏ត្រូវតែចូលរួមជាមួយនឹងអ្នកម្ដាយដែរដើម្បីការពារកូនតូចរបស់លោកអ្នកចាជាពិសេសបើសម្រាប់អ្នកដែលនៅជនបទចាប្រើមុងឬមួយក៏តាមកលុកកលៀតទូចានឆ្នាំងរបស់យើងមានជាដំណក់ទឹកការដក់ទឹកគឺគួរតែលុបចោលឲ្យអស់ច
ចាព្រោះថាជំងឺក្រុមឈាមនេះវាសាហាវណាស់មិនដល់ពេលខ្លះអត់ដល់មួយអាទិត្យទេអាចនឹងឆក់យកជីវិតកូនសទីស្រឡាញ់របស់លោកអ្នកបានហើយក៏ដូចជាសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាលោកពុកអ្នកម្ដាយដែលនៅតាមទីក្រុងក៏ដូចគ្នាដែរបើស្នាជាកូនរបស់យើងគ្រាន់តែថាមានការឡើងកម្ដៅខុសផ្លែកត្រឹមតែ2ថ្ងៃគឺយើងឆាប់រស់រាន់យកចិត្តទុកដាក់ជាមួយនឹងគាត់ព្រោះថាតែយើងទៅជួបពេទ្យអញ្ចឹងពេទ្យគេឲ្យតាមដានហើយគេអត់តន់ជួឈាមភ្លាមភ្លាមនេះគឺត្រូវតាមដានការដាក់ថ្នាំថ្មិចឲ្យចោះកម្ដៅសិនចាបើស្នាជានៅតែអត់ចោះគេតាមដានរហូតដល់3ថ្ងៃទៀតគេនឹងមានវិធានការផ្សេងផ្សេងទៀតអញ្ចឹងសូមរស់រាន់មែនតើព្រោះថាអត់ដល់មួយអាទិត្យទេបើជាក់ស្ដែងទៅបើស្នាជាសុខភាពកូនយើងខ្សោយគឺអត់ដល់មួយអាទិត្យទេតែបើកូនយើងរៀងកម្លាំងខ្លាំងដែរគឺមួយអាទិត្យអាចដឹងថាគាត់ខុនឈាមឬក៏អត់ចាពេលខ្លះខុនឈាមក៏មានការតឡើងចំពោះកូនក្មេងហ្នឹងបងមនុស្សធំក៏ដូចគ្នាចាមនុស្សធំមិត្តភ័ក្ដិបងរក្សាក៏គាត់ទៅតែកើតដែរចាអញ្ចឹងចាហើយដូចគ្នាមួយទៀតក៏សូមសំណូមពរផងដែរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកបើកបរនៅលើដងផ្លូវចាសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយនឹងមានការយោគយល់អធិស្ឋានគ្នាឲ្យបានច្រើនចាពេលខ្លះយើងដឹងហើយបច្ចុប្បន្ននៅស្រុកយើងប្រកាន់លើតែច្បាប់មួយមុខគឺអត់បានទេតោះតែមានការយោគយល់មួយទៀតព្រោះថាពេលខ្លះគាត់រុលតែរហូតទាំងឡានទាំងម៉ូតូគឺរុលរៀងខ្លួនចាអញ្ចឹងតោះតែមានការយោគយល់អធិស្ឋានគ្នាឲ្យបានច្រើនមែនតើវិញខ្ញុំរាល់ថ្ងៃទោះជាយើងភ្លើងខៀវក៏ដោយក៏នៅមើលដែរត្រង់តែគេរៀងលឿនយើងសុចិត្តបថយចាចាតែសំណពោសំខាន់គឺគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយជូនពរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាចាលោកពូអ្នកមីងលោកយាយលោកតាទាំងអស់ដែលបានគាំទ្ររាល់ការសម្ដែងរបស់នាងខ្ញុំចាជូនពរទៅដល់ពុកម៉ែបងប្អូនអ្នកគ្នាសូមឲ្យមានសុខភាពល្អហើយនឹងជួយបន្តគាំទ្រនៅស្នាដៃសិល្បៈរបស់ខ្មែរយើងជាបន្តទៀតដើម្បីឲ្យអ្នកផលិតក៏ដូចជាតារាសម្ដែងគ្រប់គ្នាកាន់តែមានកម្លាំងចិត្តចាក៏ដូចជាគាំទ្រនៅកម្មវិធីនិយាយដើមបរោះឲ្យមានប្រធានបទកាន់តែច្រើននិយាយដើមបរោះទៀតចាចាអរគុណចំពោះការទស្សនារបស់អស់លោកនេះយើងនឹងជួបគ្នានៅសប្ដាហ៍ក្រោយថាតើយើងនឹងមានប្រធានបទអ្វីថ្មីៗប្លែកៗគួរជាទីចាប់អារម្មណ៍ជាបន្តទៀតនៅពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណសូមជម្រាបលា